មួយពីរបីថាដានេះគឺជា keyboard full size ពី brand Ulai វាជាប្រភេទ mechanic blue switch ប្រើខ្សែដូច USB keycap របស់វាគឺមិនមកពី color តែវាមានថែម keycap ឲ្យណាចឹងអ្នកទាំងអស់គ្នាចង់ highlight 2 ពណ៌ក៏បាន3ពណ៌ក៏បានតាមបេះដូងចំពោះភ្លើងរបស់វាវិញគឺតែ1ពណ៌ទេដូចក្នុងវីដេអូហ្នឹងគ្រាន់តែវីដេអូ style load បានច្រើនហើយបើអ្នកទាំងអស់គ្នាចាប់អារម្មណ៍ឆាតមកតាម Facebook page ហាង One Gear Computer ឬលេខ Telegram លេខ07 399 778ហើយបានមានក្នុង stock ស្រាប់ចង់មកមើលផ្ទាល់សិនក៏បានដែរហាងរបស់ខ្ញុំនៅម្ដុំកម្មកោ City អរគុណ